ាត់បាច់គុណបដាបដាឲ្យតិចទៀតបានធ្វើជាមេជាងមើលសប3សសរទៀតរួចទេនេះតែឯងតែហើយนั่งนั่งไอ้เห็นធ្វើមេជាងម្ដាបដាទៅចាប់ខ្វាលើទៅឲ្យពូចាប់ក្រោមទៅហ្នឹងហើយជួយប៉ាទៅឆាប់រួចសាប់ទៀតណាអូមេមេជាងក្មេងណាប៉ែนั่งปูควาละហើយមកទៅ4ឯង4អត់តង់កន្លះហ្នឹងទៅ4គុតហ្នឹងបងណាគុតចង់ខ្មោះដាក់លុយឯងមិនខ្មោះដាក់លុយទេរឿងនីលកាមូលបានតែពេលវេលាមូលបានទេណាជួយចាប់ជួយពូខ្ញុំទៅឆាប់រួចអូយឥឡូវហាត់ក្បាច់គុណដែរហ្នឹងហើយបំពុកចឹងអាហ្នឹងគេបំពុកមកណៃហៀរទេយល់ទេលេងសៀកមើលប្រាក់លៀនញូទេដល់អូមានផ្លូវឯងមានផ្លូវចាំមើលมันអាចទឹកมันអាចអាចទេ2-3 1-2ឆ្កឹះអាចកបអស់ឲ្យស្អាតឆ្កឹះគុលសទៅបង
cho bỏ đạn nó này chuối pu chứ nó nè ừ ui ui ôi đại cô ấy đang chặt cầm ri chui nè mê chiêng muối con chiêng muối đặt mũi chiết đặt cái dao rồi bạch côn đặt cái dao rồi